ល្បែងមជុលមន់ខ្នាតធំបង្កប់ក្នុងកាស៊ីណូមានយីហោ7ដើមបើកឲ្យពលរដ្ឋខ្មែរចូលលេងដោយសេរីអាជ្ញាធរពាក់ព័ន្ធរក្សាភាពស្ងៀមស្ងាត់សកលវិទ្យាល័យអាស៊ីអឺរ៉ុបជំរុញល្អបំផុតសម្រាប់ឱកាសការងារ ពជាខ្លាំងមែនកាស៊ីណូមានយីហោ7បីដើមចាប់ដើមបឹកដំណើរការល្បែងមជុលមន់ឲ្យពលរដ្ឋខ្មែរនឹងជន់អន្តោប្រវេសន៍ចូលលេងល្បែងស៊ីសងខុសច្បាប់យ៉ាងប៉ពាក់ប៉ពូនគ្មានសមត្ថកិច្ចមូលដ្ឋានចាត់វិធានការបង្ក្រាបនោះទេសំងំទទួលផលប្រយោជន៍ជាធ្ងន់ប្រភពពីប្រជាពលរដ្ឋក្នុងភូមិកកូឃុំបន្ទាយចក្រីស្រុកព្រះស្ដេចបានបញ្ជាក់ឲ្យដឹងថាកាស៊ីណូដែលជ្រោះក្រោមស្លាកយីហោ7បីដើមកំពុងបើកឲ្យ
ខ្ញុំមូលដ្ឋានរបស់ខ្លួនប្រជាពលរដ្ឋនៅភូមិកកគុំបន្ទាយចក្រីស្រុកព្រះស្ដេចអំពីនីវទៅដល់ឯដំនីឯដំស្នៃសន្តិមណ្ឌិតនៃសាវឿនអគ្គស្នងការនគរបាលខេត្តព្រៃវែងនិងលោកព្រំសុទ្ធស្នងការនគរបាលខេត្តព្រៃវែងមិនគួរមើលរំលងភាពអសកម្មរបស់លោកផុនសម្បត្តិអភិបាលស្រុកព្រះស្ដេចនិងលោកចៃសេងអតិការដ្ឋាននគរបាលស្រុកព្រះស្ដេចនោះទៀតទេព្រោះបណ្ដោយឲ្យមានលបែងបញ្ជូលមន់ទ្រង់ទ្រីធំបើកឲ្យពល